ចាសជំរាបសួរពុកម៉ែបងប្អូននិងទស្សនិកជនទាំងអស់ថ្ងៃនេះដែរយើងមានព័ត៌មានមួយដែលជាព័ត៌មានក្តៅសាច់តែម្ដងឃាតកម្មបរិសម្នាក់ត្រូវប្រពន្ធនិងម្ដាយក្មេកត្រួតគ្នាចាក់សម្លាប់ព្រោះទំនាស់ពាក្យសម្ដីក្នុងគ្រួសារហើយនៅសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញយើងតែម្ដងបរិសម្នាក់ត្រូវប្រពន្ធនិងម្ដាយក្មេកត្រួតសម្លាប់និងចាក់បណ្ដាលឲ្យស្លាប់នៅក្នុងបន្ទប់ជួលស្ថិតនៅភូមិចុងខ្នល់ខាងលិចសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញព្រោះទំនាស់ពាក្យសម្ដីក្នុងគ្រួសារហើយខឹងជនរងគ្រោះជាអ្នកផ្ដើមប្រើប្រាស់អំពើហិង្សាមុនហើយការនេះគឺកើតឡើងនៅវេលាម៉ោង 8 យប់ថ្ងៃទី 23 ខែឧសភាឆ្នាំ 2019 អភិការនគរបាលខណ្ឌសែនសុខដែលមានឈ្មោះថាលោកហួរម៉េងវ៉ាន់បានប្រាប់អង្គភាពនៅព្រឹកថ្ងៃទី 25 ខែឧសភាឆ្នាំ 2019 បានឲ្យដឹងថាជនសង្ស័យទាំងពីរម្ដាយកូនជនសង្ស័យដែលអ្នកទី1ហ្នឹងគឺមានឈ្មោះថាកុងធីតាអាយុ49ឆ្នាំ មុខរបរនៅផ្ទះស្នាក់នៅផ្ទះលេខ 23J ផ្លូវប៊ីតុងក្រុម76ភូមិ13សង្កាត់ទន្លេបាសាក់ខណ្ឌចំការមន់ជនសង្ស័យទី2ដែលមានឈ្មោះថាងួយសុមារីអាយុ20ឆ្នាំប្រពន្ធអ្នកសម្លាប់មុខរបរគឺនៅផ្ទះស្លាប់នៅបន្ទប់ជួលផ្លូវបេតុងភូមិចុងខ្នល់ខាងលិចសង្កាត់ទឹកថ្លាខណ្ឌសែនសុខជនរងគ្រោះឈ្មោះគីមយ៉តអាយុ29ឆ្នាំមុខរបរបុគ្គលិកក្រុមហ៊ុនឯកជនស្នាក់នៅបន្ទប់ជួលកន្លែងកាត់ហេតុតែម្ដងបើតាមលោកអភិការមុនពេលបានកាត់ហេតុជនសង្ស័យឈ្មោះងួយសុមារីហ្នឹងនិងជនរងគ្រោះបានរៀបការជាមួយគ្នានៅថ្ងៃទី26ខែមករាឆ្នាំ 2019 ជនសង្ស័យឈ្មោះងួយសុមារីបាននិយាយជាមួយនឹងជនរងគ្រោះទៅចុះសម្បត្តិអាពាហ៍ពិពាហ៍ជាមួយគ្នាហើយជនរងគ្រោះបាននិយាយថាចាំការបាន2ឆ្នាំចាំទៅចុះសម្បត្តិអាពាហ៍ពិពាហ៍ដោយមានចិត្តប្រច័ណ្ឌលើជនរងគ្រោះហើយបានមានទំនាស់ជាមួយគ្នាជាញឹកញាប់នៅថ្ងៃទី23ខែឧសភាឆ្នាំ 2019 ពេលល្ងាចជនសង្ស័យឈ្មោះងួយសុមារីបានទៅយកម្ដាយរបស់ខ្លួនដែលជាជនសង្ស័យឈ្មោះថាកុងធីតាស្ថិតនៅសង្កាត់ទន្លេបាសាក់ខណ្ឌដូនពេញមកស្នាក់នៅជាមួយខ្លួនដើម្បីជួយមើលជនរងគ្រោះមានអាការៈមិនស្រូវសួរខ្លួនរហូតដល់ថ្ងៃទី24ខែឧសភាឆ្នាំ 2019 ជនសង្ស័យឈ្មោះងួយសុមារីបានសុំលុយជនរងគ្រោះចំនួន 10,000 រៀលហើយជនរងគ្រោះមិនព្រមឲ្យក៏មានទំនាស់ជាមួយគ្នាតែម្ដងបន្ទាប់មកជនរងគ្រោះបានយកដៃទៅច្របាច់កជនសង្ស័យឈ្មោះងួយសុមារីហើយជនសង្ស័យងួយសុមារីហ្នឹងគឺបានស្រែកឲ្យម្ដាយរបស់ខ្លួនដែលមានឈ្មោះថាគីមធីតាឲ្យជួយហើយជនសង្ស័យឈ្មោះគីមធីតាហ្នឹងគឺបានកាន់កាំបិតតាំងតោមកកាប់ជនរងគ្រោះចំចង្អឹងកបណ្ដាលឲ្យស្លាប់ហើយជនសង្ស័យឈ្មោះងួយសុមារីនឹងបានខ្សែភ្លើងចាស់យកមករំដៃរំជើងជនរងគ្រោះរួចយកកូនកំបិតចុងស្រួចមកចាក់ជនរងគ្រោះបណ្ដាលឲ្យស្លាប់នៅនឹងកន្លែងតែម្ដងចាហើយនេះគឺជារូបចាស់ជនដែលត្រូវគេសម្លាប់ដែលជាកូនប្រសាទើបនៅថ្ងៃទី24ខែឧសភាឆ្នាំ 2019 ជនសង្ស័យទាំងពីរនាក់បានចូលខ្លួនមកសារភាពនៅប៉ុស្តិ៍នគរបាលទឹកថ្លារួមមើលសមត្ថកិច្ចក៏បានធ្វើការខកខ្លួនជនសង្ស័យទាំងពីរនាក់
តែម្ដងបច្ចុប្បន្នជនសង្ស័យកំពុងខកខ្លួននៅអភិការនគរបាលខណ្ឌសែនសុខដើម្បីអនុវត្តតាមនីតិវិធីតែម្ដងចាឃាតកម្មនេះគឺជាបុរសម្នាក់ត្រូវប្រពន្ធនឹងម្ដាយក្មេកត្រួតគ្នាចាក់សម្លាប់ព្រោះតែទំនាស់នឹងលុយ 10000 រៀលតែប៉ុណ្ណោះចាសូមបងប្អូនជួយចុចប៊ូតុង like និង Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗបន្តទៀតចាប់ពេលនេះសូមអរគុណសូមជម្រាបលា